សួស្តីប្រិមត្តជាទីមេត្រីខណៈពេលនេះNC ឆ្នោតបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានជាតិដៃព័ត៌មានមួយនេះមានចំណងជើងថាមន្ត្រីគេឡើងសាក់ព្រាតបែលោកផ្កាយ3សៀនសវណ្ណាត្រូវបានព្រះមហាក្សត្របន្ថយនៅត្រឹមផ្កាយ1 ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យមួយត្រាស់បង្គាប់បន្ថយឋានន្តរស័ក្តិលោកឧត្តមសេនីយ៍ឯកសៀនសវណ្ណាចំនួន2ថ្នាក់មកត្រឹមជាឧត្តមសេនីយ៍ត្រីផ្កាយ1វិញនៅក្នុងក្របខណ្ឌមន្ត្រីនគរបាលជាតិនៃក្រសួងមហាផ្ទៃនេះបើយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី30ខែកញ្ញាឆ្នាំ2020 លោកឧត្តមសេនីយ៍ឯកសៀនសវណ្ណាត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យបន្ថយឋានន្តរស័ក្តិចំនួន2ថ្នាក់មកត្រឹមជាឧត្តមសេនីយ៍ត្រីវិញបន្ទាប់ពីរាជរដ្ឋាភិបាលដកតំណែងពីអគ្គនាយករងកន្លងមកការចេញព្រះរាជក្រឹត្យបន្ថយឋានន្តរស័ក្តិនេះបានធ្វើឡើងបន្ទាប់ពីមានសំណើទូលថ្វាយដោយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2020លោកឧត្តមសេនីយ៍ឯកសៀនសវណ្ណាត្រូវបានសម្តេចតេជោហ៊ុនសែនបានចេញអនុក្រឹត្យបញ្ចប់មុខតំណែងអគ្គនាយករងនៃអគ្គនាយកដ្ឋានសវនកម្មផ្ទៃក្នុងក្រសួងមហាផ្ទៃបានបង្ហើបឲ្យដឹងថាការបញ្ចប់មុខតំណែងលោកឧត្តមសេនីយ៍ឯកសៀនសវណ្ណាក្រោយពីមានភាពមិនប្រក្រតីជាច្រើនដូចជាការពលពាក្យញញឹមបំបែកបំបាក់មន្ត្រីទាំងក្នុងអង្គភាពនិងក្រៅអង្គភាពបំភ្លៃបំភ្លើសការពិតលើការពិត
ដែលជាអ្នកដឹកនាំជាពិសេសក្នុងនាមជាសវនកម្មផ្ទៃក្នុងការពលពាកគម្រាមមេដឹកនាំក្នុងគណៈដែលខ្លួនបំពេញការងារខុសឆ្គងហើយក្នុងនោះក៏មានពាក្យបណ្ដឹងពីមន្ត្រី នៅថ្នាក់មូលដ្ឋានផងដែរលោកអាដាមស្នៃធំសុផាបានបញ្ជាក់ថាការដំឡើងឋានន្តរស័ក្តិក៏ដូចជាការដាក់ពិន័យដល់កងកម្លាំងគឺផ្អែកលើលក្ខន្តិកៈបទបញ្ជាវិន័យកងកម្លាំងហើយអ្វីដែលជាការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំគឺផ្អែកទៅលើក្រមប្រឹក្សាវិន័យរបស់អង្គភាព ដែលបានធ្វើការវិដំឡៃនៅក្នុងការអនុវត្តជាក់ស្ដែងរបស់រូបវ័នបកគលនីមួយៗក្រុមប្រឹក្សាវិន័យបានរកឃើញលោកអាដាមស្នៃឯកសៀនសវណ្ណាមានកំហុសឆ្គងចំនួន13ចំណុចប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់អគុណណាស់សម្រាប់ប្រិមិត្តដែលបានស្នើនឹងតាមដានជាមួយNC Channel ព័ត៌មានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសារជាថ្មីខណៈពេលនេះអគុណសូមជម្រាបលា